ព្រះនាងមារីបានធ្វើជាគំរូរបស់យើងព្រះនាងមានជំនឿយ៉ាងមុតមាំលើព្រះជាម្ចាស់ទោះបីមិនយល់ប៉ុន្តែព្រះនាងរស់នៅតាមជំនឿដែលទទួលមកពីព្រះអង្គ ថ្ងៃនេះយើងបានស្ដាប់អត្ថបទគម្ពីរដំណឹងល្អតាមសន្តលូកាដែលរៀបរាប់អំពីមាតាបិតាព្រះយេស៊ូវបាននាំព្រះកុមារយេស៊ូវទៅព្រះវិហារក្រុងយេរូសាឡិមហើយនៅពេលដែលគេត្រឡប់មកវិញបាត់ព្រះកុមារដូច្នេះគេនាំគ្នាស្វែងរកក្រុមគេត្រឡប់ទៅក្រុងយេរូសាឡិមវិញបានឃើញព្រះកុមារនៅក្នុងព្រះវិហារជាមួយគ្រូអាចារ្យផ្សេងៗហើយនៅពេលនោះព្រះកុមារបានសួរទៅ មាតាបិតាថាហេតុអ្វីបានជាលោកឪពុកអ្នកម្ដាយរកកូនយ៉ាងនឹងតើលោកឪពុកអ្នកម្ដាយមិនជ្រាបទេថាកូនត្រូវនៅក្នុងដំណាក់ព្រះបិតាទេឬបើក្រោយមកក្នុងគម្ពីរបានចែងថាមាតារបស់ព្រះអង្គចងចាំហេតុការណ៍ទាំងនោះទុកក្នុងចិត្តតាមពិតព្រះនាងម៉ារីហាក់ដូចមិនយល់អំពីអ្វីដែលព្រះកុមារបានធ្វើដែរ នៅក្នុងព្រះគម្ពីរដំណឹងល្អនេះគឺណែនាំឲ្យយើងទាំងអស់គ្នាអាចរិះគិតពិចារណាចំនួនបីចំណុចទីមួយគឺអំពីចិត្តបរិសុទ្ធរបស់ព្រះនាងម៉ារីដែលគោរពស្រឡាញ់ព្រះកុមារយេស៊ូវគឺបានឃើញនៅក្នុងព្រឹត្តិការណ៍ក្នុងអត្ថបទនេះគឺទោះបីព្រះកុមារហាក់ដូចបើតាមមនុស្សយើងធម្មតាពេលដែលព្រះកុមារ មានប្រសាសន៍ថាហេតុអ្វីបានជាលោកពុកអ្នកម្ដាយរកកូនយ៉ាងហ្នឹងគឺហាក់ដូចជាមិនសមរម្យទេបើយើងជាមនុស្សធម្មតាយើងខឹងដោយសារនេះមិនធម្មតាដូច្នេះណែនាំឲ្យយើងយល់ថាព្រះនាងម៉ារីដូចជាមានចិត្តអត់ធ្មត់ខ្លាំងណាស់នឹងទោះបីមិនយល់ហេតុការណ៍នេះប៉ុន្តែព្រះនាងម៉ារីទទួលយកនៅតែយកចិត្តទុកដាក់ជាមួយនឹងព្រះកុមារ ហើយនាំព្រះកុមារត្រឡប់ទៅផ្ទះវិញនេះបង្ហាញអំពីទឹកចិត្តស្រឡាញ់ទឹកចិត្តដ៏បរិសុទ្ធដែលថ្វាយចំពោះព្រះជាម្ចាស់សុខចិត្តដូចជាឈឺចិត្តម្យ៉ាងនៅក្នុងព្រះទ័យរបស់ព្រះនាងប៉ុន្តែសុខចិត្តធ្វើតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់ទី2ជំនឿរបស់ព្រះនាងម៉ារីព្រះនាងម៉ារីមានជំនឿលើព្រះជាម្ចាស់យ៉ាងមុតមាំក្នុងអត្ថបទដែលយើងបានស្ដាប់មកបញ្ញាញព្រះនាងម៉ារីមិនយល់អំពីហេតុការណ៍ ប៉ុន្តែព្រះនាងម៉ារីនៅតែធ្វើតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់ជាព្រះបិតាគ្រាន់តែទទួលហេតុការណ៍ទាំងនោះមកទុកនៅក្នុងចិត្តហើយរិះគិតពិចារណានេះជួយឲ្យយើងទាំងអស់គ្នារិះគិតដល់ជីវិតរបស់យើងដែរយើងដែលជឿសពថ្ងៃលើព្រះយេស៊ូវតើចិត្តរបស់យើងយើងគោរពព្រះជាម្ចាស់យ៉ាងដូចម្តេចតើយើងជឿលើព្រះអង្គយ៉ាងដូចម្តេចដែរ ទោះបីនៅក្នុងព្រឹត្តិការណ៍នៅក្នុងលោកនេះយើងមិនសូវយល់ច្បាស់អំពីហេតុការណ៍ផ្សេងៗដែលមានឬព្រឹត្តិការណ៍ខ្លះដែលបានកើតនៅក្នុងជីវិតរបស់យើងមានជំងឺមានគ្រោះថ្នាក់មានការជិះចាប់ផ្សេងៗដែរជួនកាលយើងពិបាកនឹងយើងឆ្ងល់ប៉ុន្តែតាមព្រះនាងម៉ារីនៅថ្ងៃនេះព្រះនាងម៉ារីបានធ្វើជាគំរូរបស់យើងព្រះនាងមានជំនឿយ៉ាងមុតមាំលើព្រះជាម្ចាស់ទោះបីមិនយល់ប៉ុន្តែព្រះនាងរស់នៅតាមជំនឿដែលទទួលមកពីព្រះអ
chỉ cầm ru muối, sản phẩm dễ thương ở khnì đại, bền niêng thứ tám, bền bẩn tu lo robot bền chìm cha đại bản prap tăng pi tế vật đun Gabriel bản prap bằng pi cầm nai robot bền Jesus, bền niêng nơi tại thứ tám, bền hạt tây robot bền chìm cha thứ bảy mình vô chụp ba, om pi bền hạt tây robot bền ông. Thằng này chỉ ăn tập bột cầm pi bằng lo bản chui bằng phứ nên nay nó am dưng, ai dưng riêng vô cầm ru tam bây giờ bền niêng Marie. Chỉ bị xét cứ ai dưng miên chìm nữa nâng tục chất lưu bè chìm chá. Ai dưng chư tha bè ông mình bọc bọn cho ai dưng lái. Bè ông nâng thuốc tam cầm ruộng cá. Nây bè hà ra tây bè nơi sân đốt rồi bọc bè ông. Xôn bè chìm chá thay ra xa ca bía. Mít đa thèn lái. Đài miên ca lục bạ chùm bù côn côn. Xôn bè ông bè tiên bố đòn mít đa thèn ngọt. Ôi dục chất tục đã ớt mút nâng sở lành côn. Nâng xôn bè côn đài miên chất mân sơ lỡ. Xôn bè phơi chia côn lọ là bình phong. Amen.